đâm lối chạy về bên dương thì khát mũi để thu tiền tiền thật cầm sát sát những kia hàng phải tiền cho nó nữa đồng bọn này vì miền sạc đàn được bồ thuần thiên phòng chiệt khoai cà sa cà linh cà lô sạc cà keo trong tòa sân nơi tì tùa bọn cà lấy ní cứ khang thạ cung phà cung chiến lịch បាននិយាយពីតំបន់ទេសចរជាពិសេសតំបន់ទេសចរធម្មជាតិគេប្រហែលជាគិតដល់ខេត្តមួយចំនួនដែលស្ថិតនៅភាគនិរតីនិងភាគឦសាននៃប្រទេសកម្ពុជាដោយគេកម្រនឹងនឹកឃើញដល់ខេត្តព្រៃវែងណាស់ជាការពិតណាស់ខេត្តព្រៃវែងមិនសូវមានភាពល្បីល្បាញខាងតំបន់ទេសចរនោះទេផ្ទុយទៅវិញក្រៅពីការដាំដុះដំណាំកសិកម្មនិងការចិញ្ចឹមសត្វហើយខេត្តនេះក៏មានតំបន់ទេសចរធម្មជាតិស្អាតស្អាតនិងតំបន់ទេសចរប្រវត្តិសាស្ត្រផងដែរ កាលពីពេលកន្លងទៅនេះនៅគ្រាដែលស្ថានភាពជំងឺកូវីដ-19បានធូរស្រាលបន្តិចហើយក្រសួងទេសចរអនុញ្ញាតឲ្យបើកដំណើរការរមណីយដ្ឋានទេសចរទូទាំងប្រទេសផងនោះក្រុមការងារ MGQ TV បានចុះទៅដល់សហគមន៍តំបន់ទេសចរធម្មជាតិមួយកន្លែងដែលមានឈ្មោះថាសហគមន៍ទេសចរធម្មជាតិទួលពាន់តលៃបឹងស្នេហ៍ដែលមានទីតាំងនៅក្នុងស្រុកបាភ្នំខេត្តព្រៃវែងដោយអាជ្ញាធរមន្ទីរទេសចរមន្ទីរបរិស្ថាន រួមទាំងប្រជាសហគមន៍នៃតំបន់នេះបានស្វាគមន៍ក្រុមការងារយ៉ាងកក់ក្តៅបឹងស្នេហ៍នេះគឺវាដូចខ្ញុំបានលើកឡើងថាជា3%ដែលគាត់រកស៊ីនេសាទត្រីគាត់អត់មានស្រែគាត់អត់មានអីគឺអាចមានមុខរបររកផលចំណូលគ្រួសារគាត់ពីបឹងនេះហើយការរកនេះក៏នៅក្នុងតំបន់នៅក្នុង ប្រដាក់នេះវារួមអ្នកបំរើការងារនៅសហគមន៍នេះគឺគាត់មានវិធានការអត់ឲ្យមានការនេសាទខុសច្បាប់ទេគឺឲ្យគាត់រកតាមឧបករណ៍ណាដែលមិនហាមឃាត់បច្ចុប្បន្ននេះគឺសត្វស្លាបគឺមានច្រើនដដែលហើយមានច្រើនប្រភេទទៀតប្រភេទដែលកម្រមានពីរាល់ឆ្នាំដូចជាសត្វតុងមានតិច ឥឡូវមានឡើងដល់40 40 សត្វស្លាបបាទមានស្មោញហើយមានក្អែកទឹកដែលទៅមកក្រោយគឺកើតពងកូននៅច្រើននៅកន្លែងនេះបើតាមការពិនិត្យក្នុងសហគមន៍ក៏ដូចជាខាងជំនាញដែរក៏ឡងមកបើគិតតាំងពីឆ្នាំ 2019 មកដល់បច្ចុប្បន្នហ្នឹងភាគច្រើនគឺវាធ្វើសបុកពងកូននៅទីហ្នឹងហ្មងចុះថាមូលហេតុអីបានជាវានៅបានដោយសុខសាន្តទី1 ដោយសារកក់ក្តៅអំពីប្រជាពលរដ្ឋនៅជុំវិញគាត់យល់ដឹងច្បាស់អំពីការនៅក្នុងព្រៃនេះណាហើយដូចជាខ្ញុំសហគមន៍នេះគ្រាន់តែជាតួនាទីដើម្បីការពារទេតែសំខាន់គឺលើប្រជាពលរដ្ឋទេបើប្រជាពលរដ្ឋមិនគាត់ជួយគាំទ្រទេគឺសហគមន៍នឹងក៏មិនអាចទៅបានដូចចំងាយនឹងដែរបាទ ក្រសួងបរិស្ថានកាលពីដើមឆ្នាំ 2021 នេះបានចេញអនុក្រឹត្យមួយដោយបានចាត់ចូលតំបន់ទួលពាន់តលៃបឹងស្នេហ៍នេះជាតំបន់ប្រើប្រាស់ច្រើនយ៉ាងដោយសារតែតំបន់នេះគឺជាតំបន់ធម្មជាតិដែលមានព្រៃឈើជាជំរកសត្វស្លាបរាប់ម៉ឺនក្បាលរួមជាមួយនឹងបឹងធំល្វឹងល្វើយអំណោយផលដល់សត្វនិងប្រជាសហគមន៍នៅតំបន់នេះ ជាមួយគ្នានេះដែរមន្ទីរបរិស្ថានបានរៀបចំការគ្រប់គ្រងទុកដាក់សំរាមបានយ៉ាងត្រឹមត្រូវជៀសវាងការបំពុលបរិស្ថានជាពិសេសការបំពុលដល់សត្វស្លាបសំខាន់ណាស់គឺបញ្ហាសំរាមបាទព្រោះឥឡូវនេះក្រសួងក៏ឲ្យសហគមន៍រកទីលានចាក់សំរាមមួយនៅតំបន់ទួលពាន់ទលៃបឹងស្នេហ៍នេះបាទ មកកន្លែងសម្រាប់អូម៉ាថាបើជាពលរដ្ឋគាត់មកលេងអញ្ចឹងយើងត្រូវការសម្អាតកុំឲ្យសម្ញាំមានពាសវាលពាសកាលនៅតំបន់នេះយើងត្រូវដឹកជញ្ជូនទៅដល់ចាក់នៅទីលានព្រោះម៉ូតូក៏យើងមានបាទតិចទៀតអូម៉ាថាបើយើងសម្រាមច្រើនអីអញ្ចឹងទៅអាចផ្ដល់ឡានផ្ដល់អីអ្នកដឹកទីទៅមួយទៀតជួយដល់សហគមន៍ណា ទួលពាន់តលៃបឹងស្នេហ៍ជាតំបន់ប្រើប្រាស់ច្រើនយ៉ាងដែលមានសក្តានុពលយ៉ាងខ្លាំងផ្នែកវិស័យទេសចរដោយកាលពីមុនព្រឹត្តិការណ៍សហគមន៍
មានភ្ញៀវទេសចរចន្លោះពី 8,000 ទៅ 10,000 នាក់ក្នុងមួយថ្ងៃដែលបានទៅលេងកម្សាន្តនៅតំបន់នេះនេះសម្រាប់ខេត្តបៃវែងយើងគិតថាទូពន់ឡៃមានសក្តានុពលជាងគេហើយបច្ចុប្បន្នទីក៏បានធ្វើការចុះផ្សព្វផ្សាយណែនាំមិនធ្វើការនេះបន្ថែមទៀតដែរដើម្បីពង្រឹងជាគោលដៅទេសចរដែលមានសមត្ថភាពបាទនេះថាយើងចុះធ្វើការពីអានិតិទីស្តង់ដារបបាលមកហ្នឹងណែនាំគាត់ធ្វើតាមនឹងដល់ត្រឹមត្រូវហើយដូច្នេះអ្នកមកបានគោរពតាមនឹងអស់ត្រឹមត្រូវគឺកន្លែងហ្នឹងគឺសុវត្ថិភាពហ្នឹងទេណាជាគោលដៅទេសចរសុវត្ថិភាពមិនមែនថាតាមកន្លែងនេះតាមរមណីយដ្ឋាននានាតាមគោលដៅទេសចរនានាតាមមហាឋានអាជីវកម្មផ្សេងនេះគឺមន្ទីរធ្វើទាំងអស់គឺសម្រាប់ជាគោលដៅទេសចរសុវត្ថិភាពសូមអរគុណសម្រាប់ការទស្សនារបស់ប្រិយមិត្តសម្រាប់វីដេអូភាគ2 MGQ TV នឹងបង្ហាញពីសេចក្តីរាយការណ៍ផ្ទាល់របស់ក្រុមការងារដែលបានចូលទៅដល់ក្នុងព្រៃដើម្បីផ្តិតយករូបភាពជំងឺរោគសត្វស្លាប់នៅក្នុងតំបន់នោះផ្ទាល់តែម្ដង។